What's up guys? ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាត្រឡប់មកវិញជួបជាមួយខ្ញុំ B Din ម្ដងទៀតហើយអូខេអ្នកទាំងអស់គ្នាឥឡូវមេឃភ្លៀងតែតែស្រឡះមិញទេគឺថាដល់ពេលភ្លៀងហើយមេឃស្រឡះចឹងទៅមើលផ្ទៃមេឃពណ៌ស្អាតដល់អ្នកទាំងអស់គ្នាឃើញទេហើយទេសភាពនៅជុំវិញនៅម្ដុំជាការរបស់ខ្ញុំអូខេឥឡូវខ្ញុំកំពុងដើរទៅហើយតិចទៀតនឹងនាំអ្នកទាំងអស់គ្នាទៅស្ដាប់បទចម្រៀងមួយបទដែលជាបទអន្លង់អន្លោចអូខេតោះកុំឲ្យចាំយូរ3ខ្ញុំអ្នកច្រៀង2 1ពេលបងចាស់ទៅសងប្រែជាស្កើហើយដើរកងក្នុងពេលបងចាស់ទៅអូននៅក្បែរបងស្រមៃរឿងកន្លងតាំងពីដំបូងទោះជាពេលវេលាកន្លងយ៉ាងណាស្នេហ៍ហាមិនប្រែទ្វីបលោកពេញដោយក្តីស្នេហ៍គ្រប់យ៉ាងស្រស់បំព្រងមានមនុស្សពន់ម៉ាអ្នកដែលស្រឡាញ់បងព្រោះបងជាបងស្រឡាញ់បេះដូងមិនមែនព្រោះរូបរាងឡើយពេលបងចាស់ទៅមើលផ្លូវមិនច្បាស់អូនអ្នកពាងវែនតាអើយបត់ចំរៀងនេះទុកស្ដាប់ថ្ងៃក្រោយថ្ងៃក្រោយចាស់ទៅស្ដាប់ជាមួយគ្នាទួជាពេលវេលាកន្លងយ៉ាងណាស្នេហាមិនប្រែទ្វីបលោកពេញដោយក្តីស្នេហ៍គ្រប់យ៉ាងស្របបំព្រងមានមនុស្សពន់ម៉ាអ្នកដែលស្រឡាញ់បងព្រោះបងជាបងស្រឡាញ់បេះដូងមិនមែនព្រោះរូបរាងឡើយពេលបងចាស់ទៅមើលផ្លូវមិនច្បាស់អូនអ្នកពាងវែនតាអើយបត់ចំរៀងនេះទុកស្ដាប់ថ្ងៃក្រោយថ្ងៃក្រោយចាស់ទៅយើងស្ដាប់ជាមួយគ្នាអូខេចាប់ហើយអ្នកទាំងអស់គ្នាតែដៃជាមួយមកអូខេនេះគឺនៅបរិវេណនៅចំការរបស់ខ្ញុំនេះគឺជាចំការស្វាយរបស់ខ្ញុំគឺថាពេលត្រូវមេឃភ្លៀងមកមេមកគឺថាស្វាយលាស់មានស្លឹកពណ៌ខៀវយ៉ាងស្រងាត់ស្រស់ស្អាតណាស់ទាំងអស់គ្នាហើយមើលនិយាយទៅចការរបស់ខ្ញុំគឺមើលទៅឃើញក្រុងបៃលិនច្បាស់ចេះតែម្ដងនេះគឺជាចំការរបស់ខ្ញុំអូខេហើយយើងមើលទៅខាងនោះខាងនោះឆ្ងាយពេកមើលអត់ឃើញណាស់ទាំងអស់គ្នាអូខេដូចអ្នកទាំងអស់គ្នាបានលឺអញ្ចឹងគឺថាមានខ្យល់អូត្រជាក់ស្រួលណាស់អូខេបងចាចំពោះទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ហើយបើអ្នកទាំងអស់គ្នាគាត់ថាខ្ញុំច្រៀងទៅពីរោះក៏ភ្លេច like មួយហើយ subscribe my channel ដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំបាន B Din បន្តទៀតអូខេអរគុណច្រើនចំពោះអ្នកទស្សនាអូយតិចស្រួលមែនផ្ទៃមេឃស្រស់ស្អាតមែនតើបាទអូខេជួបគ្នាជាមួយខ្ញុំ B Din នៅវីដេអូក្រោយគាត់ចាបាយបាយ